về video nhằm upload job cứ video từ khôngประเภท playlist មួយតែម្ដងហើយឲ្យតែនេះដូចជា playlist Photoshop អីចឹងគឺរាល់ពេលដែលខ្ញុំ upload video ទាក់ទងនឹង Photoshop គឺវាចូលទៅក្នុង playlist នេះ auto បន្តិចតែម្ដងអូខេឥឡូវកុំឲ្យកាត់បីយូរយើងទៅមើលពីរបៀបកំណត់ playlist ទុកជាមុនសម្រាប់ទិញ video ឲ្យចូល auto បន្តិចទាំងអស់គ្នាអូខេឥឡូវយើងចូលមក YouTube Studio ឲ្យយើងមកហើយបន្តមកទៀតយើងចូលទៅកាន់កន្លែង playlist នេះយើងចុច playlist មកហើយយើងចូលទៅបង្កើត playlist មកកើត playlist មួយធ្វើជាឧទាហរណ៍សម្រាប់អ្នកទាំងអស់គ្នាហើយខ្ញុំដាក់ឈ្មោះថា mix texture ខ្មែរហើយបន្តមកទៀតខ្ញុំចុច create មកពេលដែលយើងចុច create ហើយយើងចូលមកត្រង់កន្លែងនេះទៀតមកនេះកន្លែងចុច3នៅត្រង់កន្លែងនេះ top keyword ហ្នឹងចុច3ហ្នឹងមកហើយយើងចូលកន្លែង playlist setting ហើយយើងចុចចូលកន្លែង advanced setting ចុចកន្លែងហ្នឹងមកនៅត្រង់កន្លែង advanced setting ហ្នឹងអ្នកទាំងអស់គ្នាចូលទៅកាន់កន្លែងនេះ auto add ចូលកន្លែងហ្នឹង auto add ហើយនៅកន្លែងនេះកន្លែងនេះ add rule អ្នកទាំងអស់គ្នា click លើ add rule នេះមកនៅត្រង់កន្លែង add rule នេះគឺវាមាននេះត្រង់កន្លែងនេះគឺកន្លែងដែលយើងត្រូវកំណត់ keyword ទុកទាញ video យើងចូល auto បន្តិចនៅលើ playlist នីមួយៗនេះនៅត្រង់កន្លែង title content កន្លែងនេះtitle content នេះមានន័យថាម៉េចនេះន័យថាពេលអ្នកនរគ្នា select ចូល title content គឺកន្លែងនេះអ្នកនរគ្នាវាយនៅលើ title នៅលើចំណងជើង video របស់យើងឧទាហរណ៍ថាអ្នកនរគ្នាចង់ដាក់ចំណងជើង A1 ចំណងជើងឧទាហរណ៍ថាមានន័យថារាល់ video ណាដែលមានចំណងជើងឧទាហរណ៍ថាខ្ញុំដាក់ A កន្លែងនេះ A ហើយខ្ញុំចុច save កន្លែងនេះអញ្ចឹងរាល់ video ណាដែលមាន A មានចំណងជើងថា A ហ្នឹងគឺវា add ចូល playlist នឹង auto បន្តិចតែម្ដងអូខេឥឡូវខ្ញុំភាគច្រើនខ្ញុំអត់ដែរដាក់កន្លែង title content ទេខ្ញុំដាក់តែកន្លែង description content ព្រោះ description content ភាគច្រើនគឺយើងនិយាយពី video របស់យើងអញ្ចឹងបើសិនជា video របស់យើងនិយាយពីអីនៅក្នុង description ហ្នឹងគឺយើងទៅសេអញ្ចឹងហើយអញ្ចឹង playlist យើងវាយើងត្រូវយក video ណាដែលតាក់ទងគ្នាបានយើងដាក់ចូល playlist តែមួយអញ្ចឹងឧទាហរណ៍ថាខ្ញុំបង្កើត playlist មួយដែល mix មានន័យថា video ខ្ញុំទាំងអស់បញ្ចូលគ្នាអញ្ចឹងខ្ញុំដាក់ឈ្មោះថា texture ទៅអញ្ចឹងរាល់ video ណាដែលខ្ញុំដាក់ថា texture ខ្មែរនៅក្នុង description នៅក្នុងអាក្រៅអក្សរក្រោម video ខ្ញុំគឺវាទាញចូល playlist ហ្នឹង auto តែម្ដងដោយយើងមិនបាច់ចូលទៅ select ក្នុង playlist texture ខ្មែរมันមាន video ហ្នឹងឯងគឺពេលដែលយើង upload ហើយនៅក្នុង description យើងគឺមានពាក្យថា texture ខ្មែរអញ្ចឹងវាទាញចូល playlist ហ្នឹង auto បន្តិចតែម្ដងអូខេហើយយើងពេលយើងវាយចឹងហើយយើងចុច save មកបើចុច save ហើយគឺនេះក្នុងនេះវាមានថាមាន70 video ដែលមាននៅក្នុង description ហ្នឹងដាក់ឈ្មោះថា texture ខ្មែរអញ្ចឹងយើងចុច add មកគឺវាទាញមក auto បន្តិចតែម្ដងអូខេហើយយើងដានទៅហើយយើងត្រឡប់ទៅមើលនៅក្នុង playlist របស់យើងថាវាមានplaylist ហ្នឹងអត់នេះគឺមាន70 video នៅហ្នឹងហើយសម្រាប់អា playlist មុនដែលយើងបានបង្កើតរួចហើយយើងអាចបានចូលទៅកំណត់អ្នកទាំងគ្នាអាចចូលទៅកំណត់វាទៅកំណត់វាដើម្បីឲ្យយើង upload video លើក្រោយឧទាហរណ៍ថានេះ playlist មួយនេះ Khmer Master ខ្ញុំបង្កើតវារួចហើយតែខ្ញុំអាចបានកំណត់វាទុកជាមុនទេអញ្ចឹងយើងអាចចូលទៅកន្លែង Khmer Master ហ្នឹងមកនេះយើងចូលទៅ edit វាដើម្បីរាល់ពេលដែលយើង upload video លើក្រោយទៀតគឺតាក់ទងនឹង video Khmer Master គឺវាទាញចូល playlist ហ្នឹង auto បន្តិចតែម្ដងដោយយើងមិនបាច់ចូលទៅ select ដាក់វាទេនេះយើងចូលទៅមកហើយយើងដាក់វានេះយើងចូលកន្លែងចុច3ហ្នឹងទៀតមកហើយយើងចុចកន្លែង playlist setting ទៀតហើយចូល advanced setting ទៀតមក advanced setting ហើយយើងចូលកន្លែង auto add នេះខ្ញុំបានដាក់រួចហើយនេះ Khmer Master ដាក់ហើយយើងចុច save វាទៅមកដោយសារខ្ញុំដាក់រួចពីមុនមកហើយវា save ឱកាសយើងចុច cancel វិញមកអូខេសង្ឃឹមថាអ្នកនរគ្នាយល់ហើយបើសិនអ្នកនរគ្នាមានចម្ងល់ទាក់ទងនឹងការកំណត់ playlist ក្នុងការ add video auto បន្តិចចូល playlist ហ្នឹងអាច comment សួរនៅខាងក្រោម video បានហើយសង្ឃឹមថាអ្នកនរគ្នាចូលចិត្ត video មួយនេះហើយបើអ្នកទាំងអស់គ្នាមិនបានចុច subscribe ទេសូមជួយចុច subscribe អ្នកមួយទៅដើម្បីទទួលបាន video ថ្មីៗពី channel ខ្ញុំបានសូមអរគុណច្រើនសង្ឃឹមថាជួបគ្នានៅ video ក្រោយបាយបាយ